ตะกงรถยนต์กองเทนเนอร์นี่คือกดบานกิจคลูนมาบานกิจคลูนบัตรให้จำในจนรองครูคือบานเป็นจูนแต่การมันตีเป็ดบาสมช่วยเสียใจรวมเลยนำไปบองปอนสัญญาก็โดยจีจนรองครูสัญญาจนรองครูลูกบานดังในที่ตั้งกันลายการให้นี่บ่ให้โดยก็โดยจีบานดังไปพันเพียในหมดรถยนต์ก็โดยจีพันเพียในหมดโตนำไปสัญญาก็บานช่วยดังบานเคยมาบองปริมาณบากูมันเชี่ยทงได้บ่รถยนต์กองเทนเนอร์บ่มาที่หันได้บ่ได้เมียนพละเลยบ่พนมเปญใบไอมาไพ่ใบกาวสับปรามปีบ่จำในไอมอโตมาเวลบ่มอโตมาเวลได้เมียนพละเล็กบ่มุ้ยซีอันจัน37 និង43បាទអូនប្រិយមិត្តបាទគូបញ្ជាក់ផងដែរបាទករណីនេះឥឡូវនេះសមត្ថកិច្ចមូលដ្ឋានលោកក៏ធ្វើការបាញ់នៃការវាស់វែងចំណាយឲ្យតែកង់រថយន្តកុងតឺន័រគឺគាត់បានកិច្ចខ្លួនបាត់ស្រមោលតែម្ដងបាទបងប្អូនប្រិយមិត្តបាទគូបញ្ជាក់ផងដែរបាទយើងបើកបរនៅតាមដងផ្លូវយើងក៏គួរណាតែគោរពច្បាប់នៃចរាចរណ៍បាទទាំងអស់គ្នាបាទឥឡូវនេះបងសមាជិកមូលដ្ឋានលោកបានមកដល់នៅទីតាំងកន្លែងកើតហេតុហើយក៏បានបាញ់ស្ប្រាយដើម្បីធ្វើការវាស់វែងហើយនឹងនាំយករថយន្តទៅកាន់ប៉ុស្តិ៍នគរបាលផងដែរបាទចរាចរណ៍ផ្លូវគោកបាទយ៉ាងណាមិញយើងក៏មិនអាចបញ្ជាក់នៅឃើញទស្សនវិជ្ជានៃការគ្រោះថ្នាក់នេះផងដែរដោយសារតែជនរងគ្រោះគឺគាត់បានបញ្ជូនទៅកាន់មន្ទីរពេទ្យបាទដោយសារតែជនរងគ្រោះមានការរងរបួសធ្ងន់បាទដោយសារតែជនរងគ្រោះមានការរងរបួសធ្ងន់ដូច្នេះហើយគឺបានត្រូវបានរថយន្តមួយដឹកទៅកាន់មន្ទីរពេទ្យបាទបាទគូករណីផងដែរគឺកើតឡើងនៅផ្លូវចំណុចវិមានឆ្នេះបាទដែលស្ថិតនៅសង្កាត់ចោមចៅ3បាទខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទគឺបង្កមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅតាមដងមហាវិថីនេះផងដែរបាទជនរងគ្រោះទៅពេទ្យណាទៅតាំងបរិបាទគូបញ្ជាក់ផងដែរបងប្អូនដែលបានស្គាល់នៃភិនភាគនៃម៉ូតូមួយ CN 1CN 3742គឺជនរងគ្រោះក៏បានបញ្ជូនទៅកាន់មន្ទីរពេទ្យម៉ារីបាទកាន់មន្ទីរពេទ្យម៉ារីបាទហើយបើសិនជាបងប្អូនដែលបានឃើញភិនភាគនៃម៉ូតូក៏ដូចជាបានស្គាល់នៃម៉ូតូនេះគឺជនរងគ្រោះគឺបានបញ្ជូនទៅកាន់មន្ទីរពេទ្យម៉ារីបាត់ទៅហើយបាទហើយយ៉ាងណាមិញបើសិនជាយើងបាត់សាច់ញាតិក៏ដូចជាស្គាល់នៃភិនភាគនេះគឺអាចទៅរកគាត់នៅមន្ទីរពេទ្យម៉ារីផងដែរបាទស្ថានភាពរបស់គាត់នេះគឺប្រហែលជាអាចត្រងចាប់ដែរព្រមបាទប្រហែលជាអាចនឹងនេះឥឡូវស្ថានភាពវាកំពុងតែបាទយ៉ាងណាមិញក៏ជនរងគ្រោះគឺគាត់បានរងរបួសធ្ងន់មែនទែនបាទដោយសារតែគាត់មានការរងរបួសក៏ដូចជារលាត់ដៃហើយក៏ប៉ះទង្គិចនៃក្បាលផងដែរបាទដោយសារតែមើលទៅក្បាលគាត់ដូចជាមានករណីដូចជាធ្ងន់ធ្ងរណាស់បាទបងប្អូនប្រិយមិត្តយ៉ាងណាមិញក៏យើងមិនអាចបញ្ជាក់ថាគាត់នឹងរងរបួសដល់កម្រិតណាទេដោយសារតែឥឡូវនេះគឺគាត់បានបញ្ជូនទៅកាន់មន្ទីរពេទ្យប៉ុន្តែវាកើតករណីដែលព័ត៌មានបន្ថែមដែលយើងបានពីប្រជាពលរដ្ឋដែលលោកនៅជិតនេះគឺគាត់មានការរងរបួសខ្លាំងបាទមានការរងរបួសខ្លាំងមែនទែនដោយសារតែគាត់ប៉ះទង្គិចនៃក្បាលបាទប៉ះទង្គិចនៃក្បាលបាទបងប្អូនប្រិយមិត្តបាទគូបញ្ជាក់ផងដែរបាទបរិសុទ្ធដែលបានបើកបរម៉ូតូគឺគាត់បានពាក់អាវពណ៌សហើយខោដូចជាពណ៌កគីបាទអញ្ចឹងបងប្អូនដែលបានជួយ share និងក៏ដូចជាចែករំលែកបើមិនជាអាចស្គាល់នៃភិនភាគនេះអាចជួយ share ដើម្បីឲ្យសាច់ញាតិក៏ដូចជាបងប្អូនរបស់គាត់ក៏ដូចជាមិត្តភ័ក្តិដើម្បីឲ្យគាត់ស្វែងរកបាទដើម្បីឲ្យគាត់ស្វែងរកនៃភិនភាគនៅតាមផ្លាកលេខក៏ដូចជាករណីដែលយើងកំពុងតែផ្សាយនេះផងដែរបាទបងប្អូនប្រិយមិត្តបាទបាទគួរបញ្ជាក់ផងដែរបាទករណីនេះបាទ
ករណីនេះកើតឡើងនៅវេលាម៉ោង 10:30 នាទីបាទម៉ោង 10:30 នាទីនៅថ្ងៃទី 5 ខែមិថុនាឆ្នាំ 2021 បាទគូបញ្ជាក់ផងដែរបាទករណីរថយន្តកុងតឺន័របានបើកបុកម៉ូតូម៉ាកវ៉ែវបាទយ៉ាងរន្ធត់តែម្ដងមកគឺម៉ូតូនេះគឺជាប់បាទគឺជាប់នឹងក្រោមកង់រថយន្តតែម្ដងរីឯចំណែកជនរងគ្រោះដែលអ្នកបើកម៉ូតូគឺគាត់បានរងរបួសធ្ងន់ដោយប៉ះទង្គិចក្បាលក៏ដូចជាការរលាត់ដៃជើងផងដែរយ៉ាងណាមិញគឺគាត់បានសន្លប់តែម្ដងហើយឥឡូវនេះគឺបានរថយន្តសាមួយនៃមន្ទីរពេទ្យម៉ារីគឺគាត់បានបញ្ជូនទៅកាន់មន្ទីរពេទ្យនេះផងដែរដូច្នេះហើយបងប្អូនប្រិយមិត្តក៏ដូចជាបងប្អូនដែលកំពុងតែទស្សនាសូមមេត្តាជួយចុច like និង share ដើម្បីឲ្យបងប្អូនគាត់សាច់ញាតិគាត់បានឃើញក៏ដូចជាបានដឹងបាទនៃភិនភាគម៉ូតូដែលជនរងគ្រោះបាទគឺមានផ្លាកលេខបាទភ្នំពេញ 1CN 37និង42បាទដែលម៉ូតូក្បាលម៉ូតូខាងមុខគឺជាប់នៅក្រោមកង់រថយន្តតែម្ដងណានេះបងប្អូនប្រិយមិត្តបាទស្រាវមែនតែនបាទយ៉ាងណាមិញក៏យើងមិនទាន់ដឹងថាជនរងគ្រោះគាត់មានរបួសដល់កម្រិតណាទេដោយសារតែខាងមន្ទីរពេទ្យលោកយកទៅមន្ទីរពេទ្យបាត់ទៅហើយដោយឡែកក៏យើងសួរពីព័ត៌មានបឋមនៃបងប្អូនប្រជាពលរដ្ឋដែលលោកបានទាន់ในទីតាំងកន្លែងកើតហេតុនេះគឺគាត់ថាមិនរងរបួសធ្ងន់ចំចំណែកផ្លូវក្បាលបាទប៉ះក្បាលយ៉ាងធ្ងន់ធ្ងរតែម្ដងបាទបងប្អូនប្រិយមិត្តបាទយ៉ាងណាមិញយើងអត់ទាន់ដឹងថាខាងមន្ទីរពេទ្យក៏លោកបានជួយសង្គ្រោះយ៉ាងណាក៏យើងអត់ទាន់ដឹងដែរដោយសារតែគាត់មានរងរបួសខ្លាំងតែម្ដងបាទរងរបួសខ្លាំងណាស់បាទបងប្អូនប្រិយមិត្តបាទគូបញ្ជាក់ផងដែរបាទករណីនេះបាទកើតឡើងនៅវេលាម៉ោង 10:30 នាទីនៅថ្ងៃទី 5 ខែមិថុនាឆ្នាំ 2021 បាទនេះគឺជាផ្លាកលេខកុងតឺន័រខាងក្រោយនៃកុងតឺន័រខាងក្រោយបាទដែលមានផ្លាកលេខភ្នំពេញ 4A86 និង 61 បាទបងប្អូនប្រិយមិត្តបាទគូបញ្ជាក់ផងដែរបាទនេះគឺករណីនេះគឺកើតឡើងនៅចំណុចផ្លូវវិមានឈ្នះបាទមហាវិថីវិមានឈ្នះបាទមហាវិថីវិមានឈ្នះដែលនៅសង្កាត់ចោមចៅ3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទហើយគឺជាករណីមួយដ៏រន្ធត់តែម្ដងបាទបងប្អូនប្រិយមិត្តបាទគឺជាករណីឲ្យឡានធំណាស់បងប្អូនប្រិយមិត្តកាន់មុខឡានមិញហើយនេះគឺជាករណីមួយដ៏រន្ធត់បាទបងប្អូនប្រិយមិត្តបាទបាទនៅផ្លូវវិមានឈ្នះបាទបងប្អូនប្រិយមិត្តបាទហើយសូមបញ្ជាក់ផងដែរថាជនរងគ្រោះគឺគាត់មានរងរបួសខ្លាំងតែម្ដងបាទបងប្អូនប្រិយមិត្តគឺមានការរងរបួសខ្លាំងដោយឡែកគឺបានមន្ទីរពេទ្យម៉ារីគឺគាត់បានបញ្ជូនជនរងគ្រោះទៅកាន់មន្ទីរពេទ្យផងដែរបាទបងប្អូនប្រិយមិត្តបាទហើយគូបញ្ជាក់ផងដែរបាទនេះគឺជាម៉ូតូរបស់ជនរងគ្រោះដែលមានផ្លាកលេខភ្នំពេញ 1CN 37និង42បាទគឺម៉ូតូម៉ាកវ៉ែវបាទបាទលឿនណាស់បងប្អូនប្រិយមិត្តបាទផ្លូវនេះគឺលឿនណាស់តាមមកទៅមេតាមមកបាទអើយបាទបងប្អូនប្រិយមិត្តលឿនបាទអាករណីកំពុងតែមានបង្កមានការភ្ញាក់ផ្អើលក៏មានរថយន្តមួយទៀតបើកឡើងលឿនតែម្ដងមកដោយក៏មិនមានការបង្អង់បាទដើម្បីបងប្អូនបងដែលជាសមត្ថកិច្ចលោកដាក់បរាសនៃផ្លាកដើម្បីជាការករណីនៃគ្រោះថ្នាក់ចរាចរណ៍នេះផងដែរហើយមានរថយន្តក៏បើកលឿនតែម្ដងមកនៅផ្លូវនេះបាទដូច្នេះហើយបាទបងប្អូនដែលធ្វើដំណើរតាមដងមហាវិថីនានាក៏ដូចជាតាមដងមហាវិថីវិមានឈ្នះសូមមេត្តាបើកបរដោយមានការប្រុងប្រយ័ត្នទាំងអស់គ្នាបាទដោយសារតែគ្រោះថ្នាក់យើងមើលមិនឃើញទេដូច្នេះហើយយើងធ្វើការបើកបរនីមួយក៏យើងត្រូវមានការប្រុងប្រយ័ត្នប្រកាន់ភ្ជាប់នៃការប្រុងប្រយ័ត្នរបស់ខ្លួនបាទ
បាទគូបញ្ជាក់ផងដែរបាទករណីនេះគឺរន្ធត់តែម្ដងបាទម៉ូតូគឺជាប់នឹងកង់មុខតែម្ដងបាទបងប្អូនប្រិយមិត្តបាទគូបញ្ជាក់ផងដែរករណីនេះរថយន្តកុងតឺន័របានបើកបុកជាមួយនឹងម៉ូតូម៉ាក់វ៉េវដែលមានរថយន្តផ្លាកលេខរបស់រថយន្តកុងតឺន័រគឺមានផ្លាកលេខភ្នំពេញ 3S23 និង23និង97ចំណែកឯរថម៉ូតូម៉ាក់វ៉េវគឺមានផ្លាកលេខបាទភ្នំពេញ 1CN 37និង42ផងដែរដែលម៉ូតូគឺជាប់នឹងក្រោមកង់រថយន្តតែម្ដងបាទបងប្អូនប្រិយមិត្តយ៉ាងណាមិញយើងអត់ទាន់ដឹងថាខាងណាខុសខាងណាត្រូវទេគឺសំខាន់គឺយើងទុកឲ្យបងសមត្ថកិច្ចមូលដ្ឋានលោកធ្វើការវាស់វែងក៏ដូចជាធ្វើការទៅតាមជំនាញរបស់លោកបាទយ៉ាងណាមិញខ្ញុំបាទ 𝐶𝐴15 បាទទៅធ្វើការសេចក្តីរាយការណ៍ផ្ទាល់នៅទីតាំងកន្លែងកើតហេតុក៏ដូចជាការធ្វើអធិប្បាយបើមានពាក្យពេចន៍ត្រង់កន្លែងណាមេត្តាខុសឆ្គងត្រង់កន្លែងណាមេត្តាខន្តីនិងអភ័យទោសហើយសូមអរគុណដល់បងប្អូនដែលតែងតែជួយ like និង share ដើម្បីឲ្យក្រុមការងារក៏ដូចជាអង្គភាពយើងខ្ញុំមានទឹកចិត្តនិងមានកម្លាំងចិត្តដើម្បីស្វែងរកនូវព័ត៌មានថ្មីក៏ដូចជាល្អដើម្បីធ្វើឲ្យដើម្បីបម្រើនៃអារម្មណ៍របស់បងប្អូនប្រិយមិត្តបាទយ៉ាងណាមិញគឺយើងរងចាំនៅពាក្យ comment ល្អក៏ដូចជាការអប់រំល្អដើម្បីឲ្យធ្វើការកែប្រែបាទខ្ញុំបាទ CS15 និងក្រុមការងារបាទគឺសូមអរគុណបាទសូមគោរពលានិងបញ្ចប់ការ live តែត្រឹមនេះបាទសូមអរគុណ